កល់ផ្លូវស្កល់បតិបតិទៅស្រួលមិនសូវភ្ញាក់ផ្អើលមិនសូវញាប់ញ័រគេក៏ហត់មិនសូវបានតើអត់ស្កល់ធោះព្រះអង្គគេយកព្រះអង្គមកកុហកជឿគេអ្នកកុហកគេបកាយកុហកអើអ្នកណាជឿព្រះទិព្វយកព្រះទិព្វមកកុហកណាជឿព្រះច័ន្ទយកព្រះច័ន្ទមកកុហកណាជឿពុទ្ធយកពុទ្ធមកកុហកហត់ទៅមើលទៅទីតំណងគេណាគេនិយាយយូរយូរលងទៅជាប្រុចបាទចោលធម្មកៈចោលអីអស់លេងអញ្ចឹងធម៌ហ្នឹងរៀនយោធម្មាបស្សតិសោមាបស្សតិមនាលអ្នកទាំងឡាយអ្នកណាមួយឃើញតថាគតឈ្មោះថាឃើញធម៌អ្នកណាមួយឃើញធម៌ឈ្មោះថាឃើញតថាគតបស្សតិឃើញលោកសំដៅយោបថាចង់ស្គាល់ព្រះដល់តែរៀនធម៌ដញ្ញោមធម្មកៈរៀនធម៌ទៅស្គាល់ព្រះអង្គអូព្រះអរិយបុគ្គលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកល្អយ៉ាងដូច្នេះលោកប្រកបដោយបញ្ញាគុណយ៉ាងដូច្នេះមហាសាលការត្រាស់ដឹងរបស់បុគ្គលនឹងពិតជាប្រកបពិតជានាំមកនូវផលនូវប្រយោជន៍ចឹងមែនចឹងឃើញធម្មកៈជីវិតនឹងឃើញរៀនសូត្រថ្មជ្រះថ្លាចុះកាលមើលតើតែថ្មមិនចេញមុខថ្មមើលតើអត់ដែលឲ្យឡាយទេមើលតើធម្មទេសនាខ្លះព្រោះថ្មស្ដាប់យកជប់ឡើងចុះកាលម៉ោងរៀនអីស្ដាប់ចឹងរៀនហើយងាយទៀតឥឡូវគ្រូនៅអាមេរិករៀននៅខ្មែរគ្រូនៅខ្មែរអ្នកអូនសិស្សនៅអាមេរិកអីស្រួលរៀនណាចឹងញាតិញោមបន្តទៀតទៅហើយរៀនឲ្យបានច្រើនហើយបដិបត្តិបានប៉ុណ្ណាយកប៉ុណ្ណឹងតែបដិបត្តិហ្នឹងមិនព្រះលោកមិនចង់ឲ្យញាតិញោមដូចព្រះអង្គពេកទេមានប្តីឆ្លាញ់ប្តីមានប្រពន្ធឆ្លាញ់ប្រពន្ធមានកូនឆ្លាញ់កូនទៅក្នុងបានរៀនធូបបាន3ថ្ងៃធ្វើដូចមែនតេនអានោះពិបាកខ្លួនហើយពិបាកខ្លួនណាស់ចឹងយល់មកព្រះអង្គចឹងដែរទេណាហ្នឹងបដិបត្តិធូបវិន័យតិចតិចទៅសពអើបើចឹងយើងបដិបត្តិធម៌វាអត់នេះអត់ stress ស្រាប់តើតើញោមខ្លះចេះឆ្ងល់ថាមុនរៀនធម៌ដូចស្រួលខ្លួនដល់ចង់រំចង់ជ្រៀងចង់អីដល់លោដូចតឹងដូចទឹកដូចអូយតឹងទ្រូងម៉េះរៀនធម៌ទៅតឹងទ្រូងអានឹងកើតចេញពីអីកើតចេញពីធម៌មានបុគ្គលដែលលោករស់ក្នុងសង្គមនេះមានព្រះអរហន្តបុគ្គលដែលសម្រេចនៅអនាគាបុគ្គលដែលសម្រេចនៅសកតិបុគ្គលដែលសម្រេចនៅសោតាបុគ្គលដែលជាកល្យាណពធុជជនហើយកល្យាណពធុជជន
អញ្ចឹងមើលញោម5ហ្នឹងក៏អ្នកមានកិលេសអស់6អស់4បាត់អីហ្នឹងសល់តែព្រះអរហន្តមួយហ្នឹងហើយយើងនៅជាន់ទី5ទី7ទី8ហ្នឹងយើងទៅដើរតាមផ្លូវព្រះអរហន្តចប់អញ្ចឹងខឹងគេរៀនធម៌យូរយូរខឹងគេអត់បដិបត្តិធម៌តែគេអញ្ចឹងតឹងអានឹងកើតរោគតែព្រះលោកថារោគតែហ្នឹងរោគចិត្តវាវិបលាស់វាវិលចឹងខ្ញុំឃើញអាមនុស្សដែលគេចាប់ពវិលដែលគេទៅលេងទៅតោហ្នឹងទៅណារោគកន្លែងឌួលចង់ឃើញហ្នឹងយ៉ាងណាមិញចិត្តយើងតែបដិបទាហ្នឹងវាអត់ទៅតាមអ្វីដែលជាកម្រិតនៃបញ្ញាកម្រិតនៃការសន្សំរបស់យើងតាំងប្របាអាចឹងប្របាចឹងរៀនធម៌ហ្នឹងចេះតែបារម្ភខ្លាចញោមក៏ថាឬលោកទេសថារៀនធម៌សបាយស្រួលចិត្តតែរៀនធម៌តាំងចិត្តចឹងតាំងចិត្តក៏ចេញពីយើងបដិបត្តិមិនទៅតាមបដិទារបស់យើងជាការមេនោះជាមេរបស់ពោធិសត្វសុតសាទអញ្ចឹងយើងទៅធ្វើតាមធ្វើវាអត់បានទេខ្លះតែធ្វើមិនបានកាត់ចិត្តមួយម៉ងកាត់ចិត្តមួយម៉ងបដិឃៈទោមនោទោសៈយូយូលះបងបដិបទាចោលបដងកាន់តែពិបាកអញ្ចឹងធម្មកជីវិតរៀនបដិបត្តិធម្មតាខ្ញុំណាស់មកធម្មតាហើយព្រះអង្គជួយញោមផងទេសនាចេញវិសាបាត់លោកអស់លីងសរញោមណតាញោមហ្នឹងហើយព្រោះលោកអានផងពុលាចឹងហ្នឹងញោមណាស់ចឹងបានឆ្លាញ់ឃើញក្រុមធម្មកៈនឹងរៀនអញ្ចឹងទៅក៏ឃើញអូញោមដើរត្រូវហើយតែអីទៅខឹងខ្លាចខ្លាំងទៅខឹងកូនទៅអីមិនទៅកុំទៅទុកវាហ្នឹងខឹងដាក់មកប្រាវឲ្យធូរទៅតែមិនបើចឹងអញ្ចឹងណាខឹងខ្លាចអីខ្លះធម្មតាតិចតួចទៅអត់ធ្មត់ខ្លះអីខ្លះអញ្ចឹងទៅវាទៅច្រើនពលប៉ុណ្ណឹងបាទ